ចូលដល់រដូវខែវស្សាអញ្ចឹងយាយវិថាភ្លៀងធ្លាក់ជាប់គ្នាប្រហែលថ្ងៃនឹងដើរផ្សារគឺខ្វះទេបងប្អូនយាយវិថាងាកទៅណាក៏មានកពឹសហើយនឹងកូនត្រីដែរហើយស្រស់ស្រស់ទៀតរីឯតម្លៃដែលខ្ញុំទិញមកនេះគឺធូរថ្លៃមែនទែនគឺខ្ញុំទិញមកនឹងកន្លះគីឡូនឹងតែ 6,000 រៀលទេសម្រាប់កពឹសហើយនឹងកូនត្រីហើយបើសិនជាយើងទិញបានកពឹសនិងកូនត្រីអញ្ចឹងហើយយកមកបំពងស្រួយស្រួយញ៉ាំបន្តជាមួយនឹងទឹកត្រីផ្អែមអញ្ចឹងទៀតយាយវិថាញ៉ាំមួយម៉ាត់ណាក៏ឆ្ងាញ់ណាបងប្អូនសម្រាប់ម្ហូបមួយមុខនេះបើសិនជាយើងធ្វើឆ្អិនហើយយកទៅញ៉ាំជាមួយនឹងបាយគឺត្រូវប្រមាណទេតែបើសិនជាយើងញ៉ាំជាមួយនឹងបាញ់សុងឬក៏នំបញ្ចុកអីគឺត្រូវជាងសម្រាប់រសជាតិទឹកត្រីនឹងគឺឆ្ងាញ់មែនទែនបងប្អូនគឺខ្ញុំទៅតលីបង្ហាញជូនកាលពីថ្ងៃមុនទេគឺថ្មីថ្មីនឹងឯងចាតោះឥឡូវកុំឲ្យខាតពេលងាកមើលគ្រឿងផ្សំជាមួយខ្ញុំទាំងអស់គ្នាសម្រាប់គ្រឿងផ្សំនឹងគឺអត់សូវមានអីច្រើនមុខម៉ានទេបងប្អូនតួអង្គដែលសំខាន់ជាងគេដែលត្រូវយកមកបំពងជាមួយកំពឹសនឹងណាគឺខ្ញុំប្រើជាមួយនឹងដំឡូងជ្វាដោយសារតែដំឡូងជ្វានឹងគឺវាមានជាតិផ្អែមហើយជាពិសេសពេលដែលយើងបំពងទៅគឺវាស្រួយល្អហើយមួយវិញទៀតតើកន្លែងដែលយើងលាយម្សៅជាមួយនឹងទឹកនឹងដាច់ខាតត្រូវតែប្រើជាមួយនឹងទឹកដែលត្រជាក់ខ្លាំងណាគឺទឹកកកនឹងឯងបងប្អូនកាលណាយើងប្រើជាមួយនឹងទឹកដែលត្រជាក់ខ្លាំងអញ្ចឹងទៅពេលដែលដាក់ម្សៅបំពងគឺវាបានស្រួយល្អយូរហើយជាពិសេសពេលដែលយើងញ៉ាំទៅគឺឆ្ងាញ់ចាចំពោះបរិមាណម្សៅដែលខ្ញុំយកមកលាយនេះគឺខ្ញុំប្រើចំនួននឹង6ស្លាបព្រាបាយរីឯទឹក1កូនចានចង្កឹះតូចគឺយើងលាយប៉ុណ្ណឹងបរិមាណគឺមកល្មមហ្មងអត់រាវពេកហើយក៏អត់ខាប់ពេកដែរសម្រាប់ម្សៅបំពងដែលខ្ញុំប្រើនេះគឺវាមានរសជាតិស្រាប់គឺប្រៃឡំឡំហើយជាពិសេសគឺក្លិននឹងឈ្ងុយចេញពីម្រេចផងហើយនឹងខ្ទឹមផងអញ្ចឹងហើយគឺខ្ញុំអត់បន្ថែមជាមួយនឹងគ្រឿងផ្សំអីផ្សេងផ្សេងដាក់ចូលក្នុងនឹងទៀតទេគ្រាន់តែថាយើងលាយតែជាមួយនឹងទឹករួចរាល់ហើយយើងដាក់គ្រឿងកពឹសហើយនឹងកូនត្រីនឹងចូលរួចហើយចុងក្រោយគេគឺខ្ញុំបានបន្ថែមចូលជាមួយនឹងស្លឹកខ្ទឹមនឹងចូលបន្តិចទៀតដើម្បីពេលដែលយើងដាក់បំពងទៅគឺវាឡើងពណ៌ស្អាតហើយក្លិនឈ្ងុយពេលដែលដាក់កូនត្រីកំពឹសហើយនឹងតលងចូលទៅលាយជាមួយនឹងម្សៅគឺយើងអត់ដាក់ចូលទាំងអស់តែម្ដងឯងបងប្អូនគឺខ្ញុំទុកពាក់កដាដើម្បីត្រៀមបំពងលើកទី2ម្ដងទៀតណាចាឥឡូវហ្នឹងងាកមកមើលការបំពងរបស់ខ្ញុំវិញម្ដងជាតពងគេចាក់ប្រេងនឹងឲ្យក្ដៅសិនបន្ទាប់ពីប្រេងនឹងឡើងក្ដៅល្អហើយគឺចាប់ដើមយកកូនកំពឹសនិងកូនត្រីនឹងយកមកដាក់បំពងតែម្ដងការណាយើងដាក់ប្រេងក្ដៅអញ្ចឹងគឺយើងបំពងទៅវាជាប់នៅបាតខ្ទះហើយណាបងប្អូនហើយការបំពងនឹងកុំឲ្យចាក់ក្រាស់ក្រាស់ពេកគឺចាក់រៀងស្ដើងស្ដើងអញ្ចេះទៅបានញ៉ាំទៅស្រួយឆ្ងាញ់ណារបៀបការបំពងនេះគឺយើងអត់សូវប្រើពេលយូរប៉ុន្មានទេខ្ទង់ប្រហែលជា2ទៅ3នាទីអីនឹងឯងគឺបានល្អណាបងប្អូនគឺខ្ញុំបំពងប៉ុណ្នេះគឺមកល្មមញ៉ាំហ្មងកុំឲ្យវាក្រៀមខ្លាំងពេកចាការបំពងកំពឹសលីកូនត្រីហើយនឹងតលងចេះពេលដែលយើងបំពងឆ្អិនទៅគឺញ៉ាំឆ្ងាញ់ណាដោយសារតែតលងហ្នឹងពេលដែលយើងបំពងគឺវាស្រួយហើយមានជាតិផ្អែមឆ្ងាញ់ទៀតអញ្ចឹងហើយសម្រាប់បងប្អូនបើសិនជាចង់បំពងញ៉ាំជាមួយនឹងទឹកត្រីផ្អែមកុំភ្លេចបន្ថែមលីជាមួយនឹងតលងជ្វានឹងចូលបន្តិចទៅកាលណាបើសិនជាយើងបំពងតែកំពឹសទៅទេយកមកញ៉ាំគឺវាឆាប់សង្ហាមណាដោយសារតែលើកមុនហ្នឹងក៏ខ្ញុំធ្លាប់យកកំពឹសហ្នឹងយកមកបំពងញ៉ាំពេលដែលបំពងទៅញ៉ាំអត់សូវបានច្រើនហ្មងឯងបងប្អូនគឺវាឆាប់សង្ហាមណាអញ្ចឹងហើយនឹកឃើញថាធ្វើលើកហ្នឹងលីជាមួយនឹងតលងជ្វាវិញម្ដងមើលមានអីបងប្អូនពេលដែលយើងលីជាមួយនឹងតលងជ្វាអញ្ចឹងទៅគឺវាកាត់ជាតិសង្ហាមហើយពេលដែលញ៉ាំគឺវាមានជាតិផ្អែមតិចៗហើយស្រួយញ៉ាំឡើងជក់មាត់ហ្មងណាសម្រាប់កំពឹសបំពងលីកូនត្រីនេះបើសិនជាបងប្អូនខ្លះក៏អត់ចូលចិត្តញ៉ាំជាប្រភេទទឹកត្រីផ្អែមដូចខ្ញុំអញ្ចឹងទេអាចប្រើជំនួសជាមួយនឹងអំបិលម្រេចក្រូចឆ្មារនឹងគឺបានដូចគ្នាគ្រាន់តែថាការចូលចិត្តនឹងគឺខុសគ្នាតិចតួចតែប៉ុណ្្នឹងឯងដោយសារតែខាងគ្រួសាររបស់ខ្ញុំក៏ចូលចិត្តញ៉ាំជាប្រភេទទឹកត្រីផ្អែមផ្ទាប់ជាមួយនឹងបន្លែជៀងចារសជាតិនឹងគឺញ៉ាំទៅឆ្ងាញ់ណាបងប្អូនគឺយើងញ៉ាំនៅបែបក្តៅៗគឺឡើងស្រួយហ្មងណាមួយមុខនេះបើសិនជាចង់យកទៅញ៉ាំជាមួយនឹងបាយគឺអត់សូវត្រូវហ្មងទេតែបើសិនជាយកញ៉ាំជាមួយនឹងនំបញ្ចុកឬក៏បាញ់ហ៊យអីគឺត្រូវជាងដោយសារតែយើងញ៉ាំផ្ទាប់ជាមួយនឹងបន្លែទឹកត្រីផ្អែមចាឥឡូវហ្នឹងការបង្ហាញពីរបៀបបំពងកំពឹសលីកូនត្រីរបស់ខ្ញុំក៏បានធ្វើរួចរាល់ហើយបើសិនជាបងប្អូនចាប់អារម្មណ៍អីគំនិតធ្វើជូនគ្រូសាញ៉ាំទាំងអស់គ្នាណាថ្ងៃស្អែកជួបគ្នាសាជាថ្មីអរគុណ